មនាងខ្ញុំសូមគោរពជម្រាបសួរទៅកាន់លោកគ្រូអ្នកគ្រូនិងទស្សនិកជនទាំងអស់ដែលបានទស្សនានៅវីដេអូមួយនេះនាងខ្ញុំឈ្មោះរ៉ាត់ផនិច នាងខ្ញុំឈ្មោះឡោមកមួយ នាងខ្ញុំឈ្មោះគួសនិកា ថ្ងៃនេះផងដែរពួកយើងបានមកសិក្សានៅគម្រោងនៅគម្រោងមួយដែលមានចំណងជើងថាការទុកដាក់សម្រាប់បានត្រឹមត្រូវដែលដឹកនាំដោយលោកគ្រូនៅសុគាចំពោះគោលបំណងនៅក្នុងការបង្កើតកម្មវិធី app នេះឡើងមកដោយសារតែយើងឃើញថាបច្ចុប្បន្នមានមាននៅសម្រាមជាច្រើនដែលបានកកកុញដែលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងទៅដល់បរិស្ថាននិងជីវិតមនុស្សសត្វគ្រប់គ្នាចំពោះកម្មវិធី app នេះផងដែរពិតជាមានសារៈសំខាន់និងអាចធ្វើឲ្យសិស្សានុសិស្សយើងបានបណ្ដុះនូវគំនិតថ្មីៗ ខ្ញុំសូមមកនិយាយអំពីផលប៉ះពាល់នៃការចាក់សម្រាមផលប៉ះពាល់នៃការចាក់សម្រាមរួមមានប៉ះពាល់ដល់បរិស្ថានប៉ះពាល់ដល់សុខភាពមនុស្សសត្វធ្វើឲ្យបរិស្ថានមិនស្អាតបំផ្លាញជីវជាតិដីធ្វើឲ្យមានក្លិនមិនល្អប៉ះពាល់ដល់ទេសចរណ៍និងធ្វើឲ្យអាប់អោនកិត្តិយស យើងត្រូវចេះទុកដាក់សម្រាមបានត្រឹមត្រូវយកសម្រាមទៅកែច្នៃប្រើរបស់របរអស់ពីលទ្ធភាពនិងរួបរួមគ្នានិងរួនិងបដិញ្ញាចិត្តថារួបរួមគ្នាទាំងអស់គ្នាសូមអរគុណ ចំពោះកម្មវិធី App Talk to Me នេះពិតជាមានសារៈសំខាន់សម្រាប់សិស្សានុសិស្សយើងដើម្បីឲ្យបានយល់ដឹងអំពីបញ្ហាប្រឈមដែលមានកើតមានដែលកើតមានប្រចាំថ្ងៃនិងជាចុងក្រោយនេះខ្ញុំក៏សូមអរគុណសម្រាប់ការទស្សនានិងសូមឲ្យអ្នកទាំងអស់គ្នាទុកដាក់សម្រាប់បានត្រឹមត្រូវដើម្បីឲ្យបរិស្ថានយើងរបស់យើងស្អាតសូមអរគុណ។